បើយើងតន់ខ្សោយគេនឹងរំលោភបំពានយើងគេនឹងធ្វើបាបយើងគេនឹងសម្លាប់យើងគេនឹងប្លន់យកអ្វីទាំងអស់ពីយើងទាំងជីវិតរបស់យើងផងដែរដើម្បីយើងអាចរស់នៅបានសុខសាន្តសម្បូរសប្បាយគឺមានតែវិធីមួយតែប៉ុណ្ណោះគឺយើងត្រូវតែខ្លាំងតលតែយើងខ្លាំងទើបគេមិនអាចរំលោភបំពានយើងបានហើយពេលដែលយើងខ្លាំងទើបយើងអាចកសាងភាពសុខសាន្តសម្បូរសប្បាយរុងរឿងដល់ខ្លួនឯងបានដល់គ្រួសារបានដល់អង្គការបានដល់សហគមន៍បាននិងដល់ប្រទេសជាតិបាននៅពេលដែលយើងបង្កើតភាពសុខសាន្តសម្បូរសប្បាយរុងរឿងទៅដល់ប្រទេសជាតិនោះឲ្យឈ្មោះថាអរិយប្រទេសអរិយប្រទេសគឺមានន័យថាប្រទេសសុខសាន្តសម្បូរសប្បាយរុងរឿងនេះគឺជាគោលដៅនៃសិភៅអរិយប្រទេសរបស់ខ្ញុំបាទដើម្បីយើងអាចធ្វើឲ្យប្រទេសជាតិคล้ายទៅជាអរិយប្រទេសបានពិតប្រាកដគឺទាល់តែធ្វើឲ្យប្រទេសនោះមានភាពខ្លាំងក្លាយ៉ាងពិតប្រាកដគឺយើងត្រូវការពលរដ្ឋខ្លាំងក្លាត្រូវការមេដឹកនាំល្អរួមផ្សំបញ្ចូលគ្នានិងធ្វើឲ្យប្រទេសជាតិយើងខ្លាំងក្លាពិតប្រាកដនៅពេលដែលប្រទេសជាតិយើងខ្លាំងក្លាពិតប្រាកដនោះហើយជាភាពសុខសាន្តសម្បូរសប្បាយរុងរឿងយ៉ាងពិតប្រាកដ